ពីសុស្ដីអ្នកទាំងអស់គ្នាសូមស្វាគមន៍ការវិលត្រឡប់មកកាន់ឆានែលរបស់ខ្ញុំបានម្ដងទៀតឆៃដានវិធូបាទបាទអញ្ចឹងថ្ងៃនេះវីដេអូខ្ញុំពីខ្ញុំចង់បង្ហាញដល់អ្នកទាំងអស់គ្នាតកតងពីរបៀបក្នុងការដូរលុយស្មាតគឺដូរលុយមូដឡាឲ្យបានប្រមួយ 66 ដុល្លារណាបាទអូខេតាអញ្ចឹងចង់ដឹងថាវិធីដូរនោះយើងធ្វើយ៉ាងដូចម្ដេចដែរចឹងសូមទស្សនាដល់អ្នកគ្នាណាបាទអូខេអញ្ចឹងបន្តែមុនខ្ញុំបង្ហាញកុំភ្លេចចូលធ្វើការចុច បាទអញ្ចឹងគឺកម្រងស្មាតបាទគឺអ្នកនរគ្នាដូរលុយម្លាបាទ 33 ដុល្លារហ្នឹងគឺឈ្មោះថាកម្រងស្មាតធំដែរអ្នកនរគ្នាចំណាំហៅថាកម្រងដូរលុយម៉ាតទឹកបាទអញ្ចឹងគឺដែរអ្នកនរគ្នាចំណាំដូរលុយរបស់មូដឡាបាន 33 ចង់ដូរលុយម្រៀលបាន 3 ចង់ដូរលុយម្រៀលបាន 6 65 ដុល្លារគឺអ្នកតអគ្នាត្រូវចុចតាមខ្ញុំប្រាប់ណាបាទអូខេខ្ញុំហ៊ានដំបូងយើងបញ្ចូលលុយមកមួយដុល្លារសិនពេលដែរមួយដុល្លារហើយអ្នកតអគ្នាចុចផ្កាយបាទ13 33 ផ្កាយត្រង់ជ្រុកបញ្ជូនណាតែប៉ុណ្្នឹងទេបាទអញ្ចឹងក្នុងការចុចដូរហ្នឹងគឺអ្នកតអគ្នាចុចផ្កាយ13 33 ត្រង់ជ្រុកបញ្ជូនណាគឺចុចតែប៉ុណ្្នឹងទេបាទ អូខេអញ្ចឹងមួយទៀតគឺខ្ញុំចង់បញ្ជាក់ប្រាប់អ្នកនរគ្នាថាការដូរលុយគឺចង់ដូរលុយម្រៀលបាន 665 ដុល្លារណាគឺសម្រាប់តែស៊ីមថ្មីទេអ្នកនរគ្នាណាគឺស៊ីមថ្មីគឺអ្នកនរគ្នាដូរលុយតាមវិធីបានណាដូរលុយបាន 665 ដុល្លារបានបាទស៊ីមចាស់អ្នកនរគ្នាដូរមិនបានទេណាស៊ីមថ្មីហ្នឹងគឺដូរបានតែសម្រាប់តែ២សប្តាហ៍ដំបូងទេអ្នកនរគ្នាណាគឺតែ២សប្តាហ៍ដំបូងទេ បន្ទាប់មកសប្តាហ៍ទី3សប្តាហ៍ទី4គឺដូរលុយបានតែ363ដុល្លារទេបាទអញ្ចឹងសម្រាប់អ្នកដែលចង់ដូរលុយបាន 6 ឲ្យ 65 ដុល្លារបាទអញ្ចឹងដូចខ្ញុំនិយាយប្រាប់ជូនអ្នកនរគ្នាអញ្ចឹងគឺក្នុងការដូរលុយបាន 6 ឲ្យ 65 ដុល្លារហ្នឹងគឺអ្នកនរគ្នាត្រូវចុចផ្កាយ13 33ណានេះបាទផ្កាយ13 33ហើយធុងជួបបញ្ជូនប៉ុន្តែលក្ខខណ្ឌនៃការដូរលុយបានហ្នឹងគឺបាន 6 ឲ្យ 65 ដុល្លារហ្នឹង លក្ខខណ្ឌក្នុងការដូរបានគឺអ្នកនរគ្នាត្រូវតែប្រើប្រាស់ស៊ីមថ្មីស៊ីមស្មាតថ្មីតែម្ដងនោះទុកដូរលុយបានបាទអញ្ចឹងដូចខ្ញុំជម្រាបជូនចុះអ្នកនរគ្នាណាគឺលក្ខខណ្ឌនៃការដូរបានតោះតែអ្នកនរគ្នាប្រើប្រាស់ស៊ីមថ្មីហ្នឹងប្រើប្រាស់ស៊ីមថ្មីសិនណាគឺតោះតែអ្នកនរគ្នាប្រើប្រាស់ស៊ីមថ្មីសិនស៊ីមថ្មីទើបអ្នកនរគ្នាដូរលុយបាន 6 ឲ្យ 65 ដុល្លារសម្រាប់មួយដុល្លារបាទហើយសម្រាប់សប្តាហ
là nâng đôi dòng bệnh đáy tực bàn. Lẹ khăn bảo vía cứ toa tài xin mấy tực đầu bàn. Hai xin mấy nâng cứ xâm rạp tạp bì xa bà đà tầm bồn tới tực đầu bàn á. Chẳng bà trẻ hai bà trẻ tiệt bàn. Cả lô này tạo khăn đi ẩn dồn bàn. Bà chẳng ngào biết ổ nhóm cư miên phân năng tên á. Ấn mình đi tràn thì hay để xong ổ khôn cho bố ca tù xin án á. Châm bố của một chú con khôn ca vô dồn thấy bà xin chơi để dễ đoàn đai lấy. Xong khăn tệ bạn chẳng ổng quân cho bố càng tù xin án á. Bạn bà xanh chẳng nên chẳng ổng đã tôn phí biệt ổn ý. Ai cho bố càng không mình xù bàn nhé. Bạn ổng quân cho bố càng tù xin án. Chụp trong nơi biệt ổn thông bài gật thay em to tịt. ổng quân á.